គ្រប់គ្នាដៀលខ្ញុំថាខ្មៅបីសាចមុខគួរឲ្យខ្លាចស៊ីពែលឿនណាស់តែការពិតនោះពុំដូចឡើយណាខ្ញុំឈ្មោះខ្នាខ្នាជាខ្មៅល្អទេ បើមិនជឿថាខ្នាខ្នាក្មេងល្អទេមើល gameplay ហ្នឹងទៅនិយាយពីថាគ្នាគេហ្នឹងអូគេស្គាល់ខ្ញុំទាំងអស់ហើយខ្ញុំនេះតទៅគេស្គាល់ហ្នឹងចាប់ផ្ដើមភ័យហើយអូអញសង្ស័យហើយអាការសង្ស័យយើងហ្នឹងគឺថាអត់តន់ផុតទៅណាឆ្ងាយទេសើណាគេប្រុងខ្វេះគូតខ្នាខ្ញុំអីណាហើយឃើញអាហ្គាសគេហ្នឹងក៏រថេដើរមកដែរខ្ញុំថយចេញ3 4ជាហ៊ានបានផុតចេញពីអាប៉ែហ្នឹងទៅហើយ gameplay ហ្នឹងឃើញថា enemy ហ្នឹងកំពុងតែរៀប plan រៀបអីមកវាយខ្មៅហើយខ្ញុំធ្លាប់តែវាយខ្មៅអញ្ចឹងណាឥឡូវលេងខ្មៅឲ្យជាវាយវិញម្ដងដើរ mid lane ផងអីផងគឺវេទនាលេងខ្លាំងតែជាពិសេសអាចសែណាហ្នឹងហ្មងកិច្ចអាចកិច្ចមិនផុតនិយាយថាអាចវិញមិនដឹងប្រហែលតោនមើលដូចកន្លែងនេះចឹងចូលមកវាយយកវាយយកចឹងហ្មងឆ្លើយដល់កមិនដឹងជា player មកពីណាទេលេងឆ្លើយឆ្លើយតែកន្លែងហ្នឹងខ្ញុំកិច្ចផុតគ្នាយើងកិច្ចអាចក៏ផុតកិច្ចអីក៏ផុតតែកន្លែងតែហួសចិត្តនេះកន្លែងនេះ lane slot ខ្ញុំមកសេងសេងសេងចាំឲ្យចាញ់មកវិញឃើញណាគ្នាយើងឃើញជាប់អាចមួយយត់យកអាចហ្នឹងដាក់មកខាំខ្ញុំតទៀតនិយាយពីថាឲ្យភ័យខ្ញុំចងាយយកមកអាហ្វាគេមកប្រហើយកប៉េះគូតចុងក្រោយហ្នឹងបាក់កមិនដឹងជា hyper មកពីណាទេលេងគ្មានចេះជួយ mid lane ទេចាញ់មកចង់ឲ្យងាប់យកមកដូចកន្លែងនេះចឹងជាប់អាចមួយទៀតអីមានអីទៀតសារឿងគ្មានគ្នាជួយទេគេមកសម្រាប់ខ្មៅខ្ញុំម្ដងពីរនាក់អើយកំសត់មែនកំសត់អីក៏កំសត់យ៉ាងនេះអឺចូលមកដល់ជាប់មួយជាប់ពីរកោះមួយកោះពីរងាប់បាតនងមានអីទៀតសារឿងគេ recall ឌឺមកធ្លាប់តែលុកគេឥឡូវគេលុកវិញមានអីទៀតសារឿងខឹង hyper ជួយបើកអានេះឲ្យយើងខ្ពស់តិចមកមានអីទៀតសេរីចំបើហ្នឹងមកពីវប៉ក់មានអីទៀតសារឿងបានបើបរោយដាក់ RT clear lane ធ្វើមិនដឹង អញអស់និយាយមក ខ្ញុំខឹងខ្ញុំខឹងខ្ញុំខឹងលេង hyper ចេះជួយគ្នាកលេចមកមើលកន្លែងនេះវិញឃើញថា enemy ហ្នឹងគេមកចង់ស្មាត់ down គ្នាខ្ញុំហើយខ្ញុំមានអីទៀតមាន skill មានអីគ្រប់យ៉ាងតែប៉ុណ្ណេះហើយត្រៀមតែខ្វេះគូត Argus ហ្នឹងដែរដាក់ skill ទី1តេស្តតេស្តសិនរងចាំ RT ចេញមកដាក់ប្រាប់មានអីទីពេបានមក kill ដែរស្លេហើយបន្ទាប់ពីយើង slay Argus រួចហើយក៏ដើរមក lane កណ្ដាល clear lane ជាធម្មតាតែខ្ញុំដឹងថា enemy ដឹងតែមកលួចស៊ីខ្ញុំបងដោយសារខ្ញុំលេងអាក្បួនហ្នឹងដាក់ enemy ដែរមានណាឃើញ Argus ដើរមកដាក់ឆ្មាដាក់ RT flame shot ពីវ recall ឌឺឌឺចាញ់ពងមន់នេះពងទាមន់ញ៉ាំទៅ ហើយបន្ទាប់ពីយើងឲ្យបងទាមន់អាហ្គាសរួចហើយក៏ឃើញថាទីទីគេនឹងអស់ឈាមហើយដាក់ខ្មៅមួយ skill ទី1ប៉ាំងផ្លឹបបាន Sky Pixel ឃើញថាបងទាមន់របស់យើងកាន់តែលក់ដាច់ទៅដាច់ទៅហើយសារយើងមានអីទៀតឃើញថា Alpha គេនឹងត្រៀមចាំតែឆ្កេះគូតយើងឯងហើយខ្ញុំក៏ហ៊ានដើរចេញពីត្រេតដែរណាខ្ញុំខ្លាចសេណាបោះអាចហើយនិយាយមិនទាន់ផុតពីមាត់បងជាប់អាចល្មមអាហ្នឹងគេហៅថាខ្នាខ្នានិស័យយួរនឹងអាចសេលីណាណាហើយប្រូហ្នឹងតបោះជាប់ហើយគឺដឹងតែចូលមកយកហ្មងហើយ Argus គេអេច្រឡំ Alpha គេហ្នឹងក៏ចឹងដែរចូលមកដូចចិត្តចឹងកោះយកកោះយកគ្មានដឹងឯងខ្មៅឯងហ្គេមហ្នឹងខ្លាចជាខ្មៅបំពងហើយអញ្ចឹងហើយវាយហើយ recall ឌឺយើងទៀតហើយខ្ញុំឃើញអាហ្គាដើរមកនេះគ្នាយើងខ្ញុំអត់ហ៊ានទៅណាឆ្ងាយទេខ្ញុំថាខុងត្រេនហ្នឹងរួចខ្លួនហើយមានអីទៀត flame shot ផងអីផងប្រូហ្នឹងចាញ់វាយដល់ផ្ទះយកហ្មងឆ្ងល់ដែរធ្វើចឹងទៅអីចឹងមិនទៅចឹងទៅអីលេងចឹងមិនសុបាយតែខ្ញុំនិយាយមែនបើសិនជាហ្គេមហ្នឹងមានតែ Beric មួយគឺថាដឹងតែជោគជ័យ gaming យកហ្មងឲ្យតែសេណាមកជាប់ជើងមានលក្ខណៈថាអាហ្គាមកក៏ជាប់យើងដែរអញ្ចឹងគឺវាយអត់ចាញ់យកហ្មងហើយសម្រាប់គ្នាយើងណាដែលចង់លេង tank carry ណាណាអីគឺលេងជាមួយនឹង Beric ទៅគឺដឹងតែត្រឹមត្រូវយកហ្មងហើយបើសិនជាអត់មាន skin ទេអាចទិញជាមួយនឹង skin ថ្មីដែល Beric តែតែចាញ់ហ្នឹងមកបានសម្រាប់ skin ទីពេជ្រហ្នឹងគឺមានតម្លៃត្រឹមតែ529 diamond តែប៉ុណ្ណោះតែបើសិនជាគ្នាយើងអត់ដឹងថា top up diamond កន្លែងណាដែលចំណេញទេគឺគ្នាយើងអាច top up diamond ជាមួយនឹង Boy Shop បានមានតម្លៃសមរម្យក៏ដូចជាសេវាកម្មរហ័សទាន់ចិត្តជូនគ្នាយើងតែម្ដងគ្នាយើងគ្រាន់តែចុច link នៃ77បានដល់ហើយនៅក្នុង comment ប៉ហ្នឹងឬក៏ចុចទៅកាន់ជ្រោមវាពីថាពី boyshop.com ទៅនឹងឃើញជាមួយនឹង website ពី Boy Shop ហើយសម្រាប់គ្នាយើងណាដែលចង់ទិញជាមួយនឹង skin Beric ហ្នឹងណាគឺ J7 សូមណែនាំឲ្យដាក់ជាមួយនឹង weekly pass 3តាមដងនៅពេលដែលយើង claim ហើយគឺថាចំណេញ diamond យកមកហើយសម្រាប់ weekly pass នៅពី Boy Shop គឺមានតម្លៃត្រឹមតែ1ឡាចុច44តែម្ដងបើសិនជាគ្នាយើងដាក់3អីចឹងណាចំណាយត្រឹមតែ4ឡាចុច32សេនតែម្ដងនោះគ្នាយើងនឹងទទួលបាន diamond រហូតដល់660 diamond តែម្ដងបញ្ជាក់អាហ្នឹងតើតែយើង claim weekly pass ហើយយើងទទួលបាន diamond ប៉ុណ្ណឹងយកបងនិយាយទៅគឺដឹងតែចំណេញយកបងលេខទៅមើល gameplay យើងវិញឃើញថា Argus គេម៉ែកាចដល់កចូលវាយដល់ផ្ទះយកមកហើយកន្លែងនេះខ្ញុំ clear lane សុកសុកមានណាលហឹមលហឹមមកពីក្រោយម្បាំងខ្លួនចូលដល់ដាក់ផាច់ផាច់ S mail បាក់កនៅនឹងទៀតសាច់កាមែនតែសំណាងល្អហើយបានអាកៅសងទឹកឲ្យបើថាអត់មានអ្នកសងទឹកឲ្យគឺក្រំបេះដូងនឹងយកទៅហ្មងហើយកន្លែងនេះគឺថាខ្ញុំបោះឆ្មាជាប់អីចឹងណាមានអីទៀតតារឿង combo មួយ skill ទី1ដាក់ flick ទៅបានមកខៀលទៀតហាត់តាមីនស្លេហើយខ្ញុំវាយនៅកន្លែងនេះសុកសុកហ្នឹងឃើញថាគ្នាខ្ញុំបើកវាយអាហ្គាសអីចឹងណាខ្ញុំក៏ចូលទៅសងសឹកអីចឹងទៅដាក់ពងទាមន់ឲ្យអាហ្គាសវាយញ៉ាំម្ដងទៀតអីចឹងទៅហើយក៏អាហ្គាសហ្នឹងចេញមកវាយខ្ញុំម្ដងទៀតនិយាយទៅគឺក្លាហានយកមកចូលវាយដល់ផ្ទះតែលើកហ្នឹងខ្ញុំមាន Frozen មានអីទៀតសារឿងចុច Frozen ហើយផ្លាបផ្លាបបាក់កមួយទៅស្លេនរបស់ខ្មៅដែរហ្នឹងតែអីដែលសំខាន់ហ្នឹងគឺជាប់អាចសេណាទៀតតែយើងទិញជីវិត2ទាន់ខ្ញុំខ្លាចតែមកខាំដាច់ដូចក្នុង TikTok អីតាហើយសាច់រឿងយើងឃើញថាដល់កន្លែងកំសត់អីមានអីទៀត enemy បុកផ្ទះបុកយកបុកយកក៏ win win enemy ទៅធ្វើមិនទេយើងអត់មានជាមួយនឹងតែងល្អបើសិនជាមានតែងល្អមានក៏ដូចជាអាដែង hyper ល្អមិនមែនជា hyper ទៅជុះវិញមិនដឹងជាល្អយ៉ាងណាទេ។